នៅចម្ពោះមកលោកស៊ីជីងភីងប្រធានឥទ្ធិបតីចិនសម្តេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញនៃការអគន់យ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនិងប្រជាជនចិនដែលតែងតែផ្តល់ជំនួយសម្រាប់ការអភិវឌ្ឍនៃកម្ពុជា រួមទាំងវាក់សាំងប្រយោគប្រឆាំងទៅនឹងជំងឺ Covid-19 ផងដែរសម្តេចឌីជូហ៊ុនសែនបានសង្កត់ធ្ងន់ថាជំនួយរបស់ចិននេះមិនត្រឹមតែជួយដល់ការអភិវឌ្ឍនិងធ្វើឲ្យកម្ពុជាងើបចេញពីភាពក្រីក្រប៉ុណ្ណោះទេតែក៏បានជួយពង្រឹងដល់ឯករាជ្យភាពរបស់កម្ពុជាផងដែរ ការលើកបង្ហាញនូវគុណតម្លៃដ៏ធំធេងនៃជំនួយរបស់ចិននៅក្នុងការជួយពង្រឹងការអភិវឌ្ឍនឹងអ යි ក្រេយាភីពីសំណាក់សម្ដេចនាយកហ៊ុនសែនបានធ្វើឡើងនៅក្នុងកិច្ចប្រជុំកំពូលនៃថ្នាក់ដឹកនាំគណៈបកកូមីនីចិននិងគណៈបកនយោបាយនៅលើពិភពលោកនៅយប់ថ្ងៃទី6ខែកក្កដាឆ្នាំ2021នេះ កិច្ចប្រជុំនេះត្រូវបានធ្វើឡើងដោយមានការចូលរួមពីលោក Xi Jinping និងថ្នាក់ដឹកនាំនយោបាយជាច្រើននៅលើពិភពលោកដោយជោគជ័យអំពីទូន िती របស់គណៈបកនយោបាយនៅក្នុងការកសាងសមត្ថភាពជំនួយប្រជាពលរដ្ឋនៅក្នុងសនត្រកថាគន្លឹះថ្លែងទៅកាន់កិច្ចប្រជុំដែលធ្វើឡើងតាមប្រព័ន្ធអនឡាញនេះសម្ដេចតេជោហ៊ុនសែនបានជំរុញឲ្យគណៈបកនយោបាយទាំងអស់ រួមគ្នាបដិញ្ញារក្សាស្ថិរភាពនយោបាយនិងរៀបរៀងឲ្យបានដាច់ខាតក្នុងការជ្រៀតជ្រែកនយោបាយពីប្រទេសដទៃសម្តេចនាយជោនៅក្នុងនាមប្រធានគណៈបព្វប្រជាជនកម្ពុជាក៏បានសង្កត់ធ្ងន់ថាគណៈបកនយោបាយទាំងអស់ទោះជាមាននៅក្នុងការណាក៏ដោយ ត្រូវកិច្ចអំពីផលប្រយោជន៍និងប្រជាជនជាធំដោយមន្ត្រីអ៊ុនកបាធ្វើជាឆ្នាំនយោបាយនិងវិធានសាណារបស់បរទេសបាទប្បីជាថិតក្រោមរូបភាពណាក៏ដោយនៅក្នុងកិច្ចប្រជុំនោះសម្ដេចនាយកក៏បានបញ្បង្ហាញនៅក្តីសង្ឃឹមផងដែរថាគណៈបកនយោបាយទាំងអាចពេញចិត្តបាននៅវប្បធម៌និងអរិយាប atsch រណែនឆ្នាំនេះចាំតែមើលបំណាំចោតប្រក័ននិងឫគុនគ្មានមូលដ្ឋាន ដោយជំនួសមកវិញនៅអរិយាប័ន្នបែបតក្កធិបនិយមប្រកបនីយមនិងប្រកាន់ភ្ជាប់នូវសមារតីនៃការសហការគ្នានៅក្នុងការដោះស្រាយរាល់បញ្ហារបស់មនុស្សជាតិទាំងមូលនៅក្នុងក្របខណ្ឌពិភពលោកនិងនៅក្នុងប្រទេសនីមួយៗទន្ទឹមនឹងការថ្លែងជំរំឲ្យបណ្ដាគណៈបក្សនយោបាយនៅលើពិភពលោករួមគ្នាទប់ស្កាត់ការជ្រៀតជ្រែកនយោបាយពីមជ្ឈដ្ឋានខាងក្រៅហៃនោះសម្តេចតេជោហ៊ុនសែនក៏បានរំលឹកអំពីការចូលរួមរបស់ជននៅក្នុងការជួយពង្រឹងនូវឯករាជ្យភាពរបស់កម្ពុជា តាមរយៈការផ្ដល់ជំនួយផ្សេងផ្សេងផងដែរសម្តេចឯកឧត្តមបានថ្លែងយ៉ាងដូចនេះថាខ្ញុំគួរតែបញ្ជាក់ឲ្យបានច្បាស់ថាជំនួយរបស់ចិនមកដល់កម្ពុជាមិនគ្រាន់តែជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមទេ នឹងកាត់បន្ថយភាពក្រីក្រប៉ុណ្ណោះទេក៏ប៉ុន្តែវាក៏បានជួយកម្ពុជានៅក្នុងការពង្រឹងនៅឯករាជ្យភាពខាងនយោបាយទៅផងសម្ដេចឯកឧត្តមបានបំផានថាវាច្បាស់ណាស់ថាប្រទេសតូចតែកនឹងប្រទេសក្រីក្រត្រូវការចាំបាច់នៅឯករាជ្យភាពនិងអធិបតេយ្យភាពជះវាងនៅការបង្កាត់បញ្ជានិងការជ្រៀតជ្រែកពីខាងក្រៅនៅក្នុងន័យនេះជំនួយរបស់មិត្តចិនគឺពិតជាជួយដល់ការពង្រឹងនៅឯករាជ្យភាពខាងនយោបាយដល់តន្តឹមជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការ បានថយភាពក្រៃក្រោសូមបញ្ជាក់ដែរថាប្រទេសចិនបានខ្លាយទៅជាប្រទេសជាមិត្តដ៏ធំមួយរបស់កម្ពុជាដែលបានផ្ដល់នូវជំនួយនិងកម្ចីយ៉ាងច្រើនសម្រាប់ការអភិវឌ្ឍនៅកម្ពុជាតាមរយៈជំនួយនិងកម្ចីនេះបានចូលរួមចំណែកឲ្យកម្ពុជាពង្រឹងការអភិវឌ្ឍជាតិលើគ្រប់វិស័យជាពិសេសលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងស្ពានដែលជាសសរស្តម្ភដ៏សំខាន់សម្រាប់សេដ្ឋកិច្ច